3ថ្ងៃចុងសប្តាហ៍នេះភ្នំពេញនិងបណ្ដាខេត្តជាច្រើនអាចមានភ្លៀងធ្លាក់ពី 10 ទៅ 20% ក្រសួងធនធានទឹកនិងអូតុនិយមនៅព្រឹកថ្ងៃទី 12 ខែកក្កដានេះបានឲ្យដឹងថាចាប់ពីថ្ងៃទី 12 រហូតដល់ថ្ងៃទី 14 ខែកក្កដាឆ្នាំ 2024 តំបន់វាលទំនាបតំបន់ខ្ពង់រាបនិងតំបន់មាត់សមុទ្រអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 10 ទៅ 20% ក្រសួងបានព្យាករណ៍ឃើញថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបសីតុណ្ហភាពអបបរមា 23 អង្សាសេនិងសីតុណ្ហភាពអតិបរមា 31 អង្សាសេ ខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹមមានល្បឿនមធ្យម 2.50 ម៉ែត្រក្នុងមួយវិនាទី ខេត្តបន្ទាយមានជ័យ ខេត្តបាត់ដំបងសៀមរាបពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 10% រីឯតំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអបបរមា 23 អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា 32 អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹមមានល្បឿនមធ្យម 3.50 ម៉ែត្រក្នុងមួយវិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% ដោយឡែកតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា 23 អង្សាសេនិងសីតុណ្ហភាពអតិបរមា 31 អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម 2.50 ម៉ែត្រក្នុងមួយវិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.50 ម៉ែត្រ ប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ